ឆ្នាំនេះគឺកាប់អស់ប្រហែលជា 40-50% ប៉ុណ្ណាចុះក៏តាមពិតមែនចឹងទេបងប្អូនក៏នៅលើកោះនេះវាប្រហែលថា 10,000 ដើមគឺកាប់អស់ប៉ុណ្ណា